591@kmay.com ទិញលក់រហ័សការស្វែងរកទិញផ្ទះវាមិនងាយស្រួលទេពេលខ្លះណាខ្ញុំត្រូវចំណាយពេលទៅខាងក្រៅដើម្បីស្វែងរកក្រោយមកមានអ្នកជិតខាងម្នាក់ក៏បានណែនាំឲ្យខ្ញុំប្រើប្រាស់នៅសេវាកម្មរបស់គេហទំព័រ 591kmay.com អូវាពិតជាធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលមែនទែនព្រោះថាវាមានភាពងាយស្រួលក្នុងការស្វែងរកធ្វើឲ្យខ្ញុំចំណេញពេលវេលាជាច្រើនហើយខ្ញុំអាចតាក់ទងភ្នាក់ងារលក់ដោយផ្ទាល់យ៉ាងរហ័សនិងមានទំនុកចិត្តថែមទៀតផងឥឡូវនេះខ្ញុំអាចទិញផ្ទះក្នុងក្តីស្រមៃសម្រាប់ក្រុមគ្រួសាររបស់ខ្ញុំសូមអរគុណគេហទំព័រ 591kmay.com អរគុណ 591kmay.com ទិញលក់រហ័សទៀតហើយសំណាងណាដែលខ្ញុំមានជាមួយការសម្អាតដ៏អស្ចារ្យគ្រាន់តែរុញតែបន្តិចអំបែងនិងកំទេចនំត្រូវបានសម្អាតគ្មានសល់វាត្រូវបានរចនាឡើងដើម្បីផ្តល់ភាពងាយស្រួលក្នុងការសម្អាតនិងប្រមូលការសំណល់ហើយមិនត្រូវការប្រើអគ្គិសនីឡើយគ្រាន់តែប្រើកម្លាំងរុញតែបន្តិចអាចសម្អាតបានគ្រប់ស្ថានភាពសំបីតែកំទេចធូលីក្រដាសសក់និងការសំណល់ផ្សេងផ្សេងសម្អាតបានទាំងអស់ចង់បានជំនួយការសម្អាតបានល្អចាប់លេខទូរស័ព្ទខលមកកំងឥឡូវនេះព្រៀមទៅកាន់តែងាយស្រួលលោកអ្នកក៏អាចទិញតាមរយៈគេហទំព័ររបស់យើងខ្ញុំ www.ethanolcambodia.com បានផងដែរ Ethanol ជួយចាត់លោកអ្នកជាងគេមនុស្សឈានដល់អាយុមួយមិនថាអង្គុយឬក៏ឈរអោនដើរបើករថយន្តបីក្មេងខ្លួនប្រាណតែងតែមិនស្ដាប់បញ្ជាដល់ថ្នាក់ក្រោកមិនបានមុននឹងក្រោយសុខភាពនឹងមានបញ្ហានៅពេលដែលអង្គុយឬក៏ឈររយៈពេលវែងកត្តាទំនាញផែនដីបានសកត់ខ្លួនប្រាណចុះទៅខាងក្រោមបញ្ឈប់បណ្ដាលឲ្យខ្នងកោងកោងចង្កេះដងខ្លួនមិនត្រង់នៅពេលដែលរ៉ាប់រងសម្ពាធលេខបាននោះសុខភាពរបស់អ្នកនឹងបញ្ចេញសញ្ញាគ្រោះថ្នាក់ចេញមកហើយមនុស្សតែងតែមិនដឹងថាសញ្ញាសុខភាពបែបនេះចេញមកពីណាគួរដោះស្រាយបែបណានោះទេទោះជាយ៉ាងណានៅពេលដែលឈានដល់ចំណុចកំពូលនោះអ្នកនឹងប្រទះឃើញថាបញ្ហានៅក្នុងខ្លួនប្រាណទាំងអស់សុទ្ធតែមកបង្ហាញខ្លួនជូនអ្នកហើយអ្វីដែលសំណាងនោះគឺមហាវិទ្យាល័យពេទ្យ Newcastle ដ៏ល្បីឈ្មោះនៅអង់គ្លេសរបាយការណ៍ស្រាវជ្រាវលើខ្លួនប្រាណមនុស្សក៏បានបញ្ជាក់ដែរថាកីឡាបញ្ច្រាស់ជាវិធីដែលធ្វើឲ្យខ្លួនប្រាណមនុស្សប្រឆាំងនឹងកម្លាំងជំនាញផែនដីបំផ្លាញសុខភាពយ៉ាងមានប្រសិទ្ធភាពបំផុតនៅពេលដែលអ្នកឈរត្រង់គឺដូចជាស្ពីបង្វេចដ៏ធំមួយក្រុងឆ្អឹងនិងសាច់ដុំរបស់អ្នកកំពុងតែទទួលរងសម្ពាធយ៉ាងខ្លាំងនៅពេលដែលអ្នកគេងរៀបស្មើនោះអាចលុបបំបាត់បានហើយនេះនៅពេលថ្ងៃបើអ្នកអាចឈរបញ្ច្រាស់បានដែរនោះមិនត្រឹមតែអាចធ្វើឲ្យក្រុងឆ្អឹងនិងសាច់ដុំទទួលបានអាការៈដកដង្ហើមបាននោះទេម្យ៉ាងទៀតអាចលុបបំបាត់ផលវិបាកនៃកម្លាំងទំនាញផែនដីដែលមាននៅលើខ្លួនប្រាណរបស់អ្នកថែមទៀតផងខ្ញុំចូលចិត្តថែសួនចូលចិត្តលេងជាមួយចៅចៅហើយខ្ញុំក៏ចូលចិត្តជីហាឡៃរបស់ខ្ញុំដែរអរគុណឧបករណ៍ឈរបញ្ច្រាស់ដែលធ្វើឲ្យខ្ញុំអាចរស់នៅក្នុងជីវភាពដែលខ្ញុំចង់បានអ្នកបង្កើតឧបករណ៍ឈរបញ្ច្រាស់លោក Roger Titter គ្រូបង្វឹកជិះស្គីលើតកកម្នាក់ក្រោយពេលដែលដួលរបួសចង្កេះម្ដងហើយរយៈពេល5ឆ្នាំដែលរស់នៅក្នុងជីវភាពមិនអាចដើរហើរបានរហូតដល់មានថ្ងៃមួយគេប្រទះឃើញថាការឈរបញ្ច្រាស់អាចជួយគេឲ្យរកឃើញសុខភាពល្អសារជាថ្មីបានឧបករណ៍ឈរបញ្ច្រាស់ប្រើដៃដោះស្រាយកម្លាំងដែលជាដៃសំខាន់នៃទម្រង់ខ្លាំងជាងដៃធម្មតា3ដងហើយនឹងចង្វាក់រឹបស្វ័យប្រវត្តិនិងឧបករណ៍រឹតបន្តឹងសមស្របតាមប្រព័ន្ធទប់លំនឹងនៃបាតជើងទាំងអស់ហើយនេះឧបករណ៍ឈប់បញ្ច្រាស់ទើបអាចខ្លះជាឧបករណ៍ហាត់ប្រាណតែមួយគត់ដែលអាចឆ្លងផុត ULCE ការពិនិត្យសុវត្ថិភាពតាមបែបអន្តរជាតិតាំងពីនេះបានការសាកល្បងបំពេញរបស់ឧបករណ៍ឈប់បញ្ច្រាស់ឈានដល់50,000ដងស្មើនឹងអាចប្រើបានរយៈពេល68ឆ្នាំជឿលើឧបករណ៍ឈប់បញ្ច្រាស់គឺអាចទទួលបានផ្នែកខ្នងដែលមានសុខភាពល្អនិងខ្លួនប្រាណដែលល្អឥតខ្ចោះ Ethimol យល់ចិត្តលោកអ្នកជាងគេពេលវេលាដ៏រ៉ូមែនទិកមានបញ្ហាខ្លះអាចកើតឡើងចំពោះអ្នកទាំងពីរឧទាហរណ៍បញ្ហាស្នេហានិងការរស់នៅប្រចាំថ្ងៃរបស់អ្នកជាពិសេសសុភាពរបស់ទាំងអស់សូមកុំមើលស្រាលចំពោះបញ្ហានេះយើងខ្ញុំមានវិធីសាស្ត្រព្យាបាលនិងដោះស្រាយបញ្ហាទាំងអស់នេះជូនដល់បរិយ័តទាំងអស់បានយ៉ាងមានប្រសិទ្ធភាពដើម្បីសុភមង្គលនិងពេលវេលាដ៏រ៉ូមែនទិករបស់លោកអ្នកសូមតាក់ទងមកកាន់លេខទូរស័ព្ទនៅលើកញ្ចក់ទូរទស្សន៍ឬចូលទៅកាន់គេហទំព័រ www.poweroflight.us សំណាងណាដែលខ្ញុំមានជាមួយការសម្អាតដ៏អស្ចារ្យគ្រាន់តែរុញតែបន្តិចអំបែងនិងកំទេចនំត្រូវបានសម្អាតគ្មានសល់វាត្រូវបានរចនាឡើងដើម្បីផ្តល់ភាពងាយស្រួលក្នុងការសម្អាតនិងប្រមូលការសំណល់ហើយមិនត្រូវការប្រើអគ្គិសនីឡើយគ្រាន់តែប្រើកម្លាំងរុញតែបន្តិចអាចសម្អាតបានគ្រប់ស្ថានភាពសំបីតែកំទេចធូលីក្រដាសសក់និងការសំណល់ផ្សេងផ្សេងសម្អាតបានទាំងអស់ចង់បានជំនួយការសម្អាតបានល្អចាប់លេខទូរស័ព្ទខលមកកំងឥឡូវនេះព្រៀមទៅកាន់តែងាយស្រួលលោកអ្នកក៏អាចទិញតាមរយៈគេហទំព័ររបស់យើងខ្ញុំ
www.ethanolcambodia.com បានផងដែរ ethanol យល់ចិត្តលោកអ្នកជាងគេ